បាទអរគុណច្រើនមែនតើចូលមកដល់ព័ត៌មានរបស់ខ្ញុំបាទជាបន្តតាក់ទងជាមួយនឹងមន្ត្រីជំនាញបាទបានបង្ក្រាបនៅសាច់មន់បាទដែលគ្មានច្បាប់បាទនឹងខូចគុណភាពបាទ400គីឡូក្រាមបាទនៅក្រុងប៉ោយប៉ែតបាទសាច់មន់ដែលគ្មានច្បាប់អនុញ្ញាតនឹងខូចគុណភាពបាទជិត400គីឡូក្រាមបាទដែលឈ្មោះបាទដែលឈ្មោះលួចដឹកតាមរមាក់បាទត្រូវបានកម្លាំងមន្ត្រីជំនាញធ្វើការបង្ក្រាបបាននៅវេលាម៉ោង8ព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020នៅតាមបណ្ដោយផ្លូវជាតិលេខ58ស្ថិតក្នុងភូមិអូនៀងបាទសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាទលោកសានវិជាសារវុធបាទដែលជាប្រធានសាខាកម្មគ្រប់គ្រងបាទខេត្តបន្ទាយមានជ័យបានឲ្យដឹងថាបាទតាមការណែនាំពីមន្ត្រីក្រសួងពាណិជ្ជកម្មបាទលោកអភិបាលខេត្តបន្ទាយមានជ័យឲ្យបាទមានវិធានការការទប់ស្កាត់និងទំនិញដែលគ្មានច្បាប់បាទនិងខូចគុណភាពដែលឈ្មោះលួចបាទនាំចូលពីប្រទេសជិតខាងដើម្បីការពារបាននៅសុខភាពបងប្អូនប្រជាពលរដ្ឋបាទដែលគាត់ទិញទៅបរិភោគផងដែរបាទជាលទ្ធផលបាទមន្ត្រីជំនាញបានធ្វើការស្រាវជ្រាវតាមវិធានការជំនាញបាទនឹងបានកំណត់មុខសញ្ញាឈានទៅដល់ការឃាត់នៅម៉ូតូសណ្ដោងរមាក់មួយគ្រឿងបាទតាមបណ្ដោយផ្លូវជាតិ58រួចក៏បានធ្វើការពិនិត្យមើលឆែកឆេររົບបាទឃើញមានផ្ទុកសាច់មាន់បាទជាច្រើនស្បោងស្មើនឹងទម្ងន់បាទ350គីឡូក្រាមដែលឈ្មោះដឹកបង្កប់បាទលួចចូលបាទលួចនាំចូលបាទតាមច្រករបៀងអូបៃជាន់ស្ថិតក្នុងឃុំអូបៃជាន់ស្រុកអូជ្រៅបាទខេត្តបន្ទាយមានជ័យបាទក្នុងគោលបំណងមកចែកចាយនៅផ្សារក្រុងប៉ោយប៉ែតតែម្ដងឬក៏អាចបាទយកមកចែកចាយទៅតាមផ្សារមួយចំនួននៅក្នុងខេត្តបន្ទាយមានជ័យផងដែរបាទអញ្ចឹងគឺលោកប្រធានសាខាកម្មគ្រប់គ្រងបានបញ្ជាក់ឲ្យដឹងទៀតថាបាទចំពោះសាច់មាន់ដែលត្រូវបានបង្ក្រាបបាននេះគឺមានទម្ងន់រហូតដល់350គីឡូក្រាមបាទនឹងជាសាច់មាន់ដែលដឹកជញ្ជូនខុសច្បាប់បាទនឹងខូចគុណភាពបាទក្រោយពីបង្ក្រាបបានកម្លាំងជំនាញបាទនៃមន្ត្រីក៏បានយកទៅធ្វើការដុតកំទេចចោលបាទចំណែកអវត្ថុតាងជាមធ្យោបាយដឹកទំនិញរួមទាំងម្ចាស់ត្រូវបានអនុវត្តតាមវិធានការផ្លូវច្បាប់អញ្ចឹងគឺថាទំនិញបាទជាច្រើនដែលមានការដឹកចូលតាមប្រទេសជិតខាងរបស់យើងគឺតាមគេថារមាក់សំដៅបាទអញ្ចឹងគឺសាច់មាន់បាទ350គីឡូក្រាមដែលត្រូវបានដឹកដែលយើងពិនិត្យឃើញថាខូចគុណភាពនិងគ្មានច្បាប់អនុញ្ញាតហ្នឹងគឺត្រូវបានបាទមន្ត្រីបាទនៃមន្ត្រីជំនាញបាទបង្ក្រាបហ្នឹងគឺដកហូតបានហើយយកទៅបំផ្លាញចោលទាំងស្រុងតែម្ដងបាទអញ្ចឹងគឺក៏កោតសរសើរទៅដល់បាទថ្នាក់ដឹកនាំបាទជាពិសេសគឺអភិបាលខេត្តក៏ដូចជាបាទមន្ត្រីជំនាញដែលសហការបាទជាមួយនឹងបាទក្រសួងពាណិជ្ជកម្មរបស់យើងដែលទប់ស្កាត់ជាមួយនឹងគេថាការនាំចូលនៅផលិតផលដែលខូចគុណភាពនៅក្នុងប្រទេសរបស់យើងដើម្បីចែកចាយបាទអរគុណច្រើនមែនទែនអញ្ចឹងគឺថាបញ្ហាជាមួយនឹងទំនិញដែលគុណភាពនាំចូលពីប្រទេសខាងណាគឺមានច្រើនមែនទែនដែលកម្លាំងរបស់យើងតែងតែធ្វើការបង្ក្រាបបានឲ្យប្រព័ន្ធជាមួយនឹងការនាំចូលគ្រឿងបាទផ្សេងផ្សេងបាទការបង្ក្រាបគឺសាច់មាន់ណាបាទសាច់មាន់សាច់មាន់បាទជិត400គីឡូក្រាមច្រើនមែនទែនដែលសមត្ថកិច្ចយើងរកឃើញថាគឺมันមានច្បាប់បាទបានត្រឹមត្រូវក៏ជាទំនេគឺខូចគុណភាពបាទបាទពួកយើងចេះមែនតែនទៅគឺយើងខ្មាស់ដល់ប្រទេសគេទៀតណាបាទគេថាប្រទេសយើងគឺនាំចូលតែអ្វីដែលគេបោះចោលគេបោះចោលណាអ្វីដែលខូចគុណភាពអត់ល្អនោះគឺនាំចូលមកហើយប្រទេសយើងគឺយកពីគេមកអញ្ចឹងយើងមានរថាគឺខ្មាស់គេមួយដែរបញ្ហានេះអញ្ចឹងប្រធានសំខាន់គឺឈ្មោះនឹងតែម្ដងណាបើនឹងថាគាត់គិតយ៉ាងម៉េចបាទគិតយ៉ាងម៉េចហើយចង់តែចំណេញដល់ខ្លួនឯងហ្នឹងគឺมันគិតពីផលប៉ះពាល់ដល់សុខភាពបងប្អូនប្រជាជនខ្មែរយើងទេបាទអញ្ចឹងគឺឃើញសមត្ថកិច្ចយើងបង្ក្រាបបានម្ដងម្ដងគឺយើងសប្បាយចិត្តបាទយើងសប្បាយចិត្តអត់ត្រង់ថាការទប់ស្កាត់ឲ្យបានមុននេះគឺល្អមែនទែនជៀសវាងការទំនេញដែលខូចគុណភាពទាំងអស់ហ្នឹងគឺមកធ្វើការចរាចរចាយចាយមកនៅលើទីផ្សារដែលធ្វើឲ្យបងប្អូនជាប្រពរបស់យើងដែលគាត់ទៅទិញមកបរិភោគទៅគឺប៉ះពាល់ដល់បញ្ហាសុខភាពបាទអញ្ចឹងគឺអរគុណបាទដល់កម្លាំងរបស់យើងហើយសង្ឃឹមថានឹងខិតខំប្រឹងប្រែងបន្តទៀតក្នុងការចូលរួមទប់ស្កាត់បាទជាមួយនឹងទំនេញដែលខូចគុណភាពបាទដែលវាហូរចូលបាទមកពីប្រទេសជិតខាងយើងផងដែរបាទអរគុណខ្លាំងមែនទែននៅវគ្គក្រោយយើងនឹងបន្តជម្រាបជូនព័ត៌មានសំខាន់ជាច្រើនទៀតប៉ុន្តែបែបនេះក៏សូមអនុញ្ញាតសម្រាប់បន្តិចសិន